ូខេហើយខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលតែងតែតាមដាននៅការបកប្រែឬក៏មេរៀនដែលបានផុសឬក៏បញ្យល់ឲ្យខ្ញុំសុជាតិអូខេអញ្ចឹងនេះជាចំណងជើង1 Molly 1 receive a final farewell 1 Molly 1 receive a final farewell អានថា farewell ហើយនេះគឺជាអត្តបទអញ្ចឹងដោយរាល់ដងអញ្ចឹងមុននឹងចាប់ដើមបកប្រែយើងនាំគ្នាសំគាល់ពាក្យសិនថាតើមានពាក្យណាគឺជាពាក្យដែលគួរស្វែងយល់មុននឹងបកប្រែហើយនឹងយើងបន្តមកយើងនឹងស្វែងយល់ថាតើក្នុងប្រយោគនេះមួយណាមួយប្រយោគណាមួយដែលមានថាប្រយោគនេះមួយនេះមួយមានពាក្យណាជាប្រធានពាក្យណាជាកិច្ចសព្ទនិងពាក្យណាជាកម្មបទអានលឿនបន្តិចណា Molly Wan receive a final farewell Mooners yesterday bid farewell to Cambodia's most prominent modern architect One Molly Wan releasing some of his ashes into the waters to east of Angkor Wat before dawn and laying some to rest in the stupa of his own design in Wat Angkor Say. It was a fitting send-off for the man who achieved renown in Korean artistry with the modernist design ever in sync with the natural flow of air and water. And ចាប់ហើយយើងចាប់ដើមរៀនបកប្រែពាក្យ farewell បកប្រែ farewell ខ្លះនេះ farewell បកប្រែថាការលាគ្នា farewellអរនេះត្រូវលើ farewell party ហ៎ farewell party ពេលដែលមិត្តភ័ក្តិយើងឬក៏ក្រុមការងារយើងជួបពីការងារគេជប់លៀងលាគ្នាអូខេអញ្ចឹងគេហៅ farewell party អញ្ចឹងប៉ុន្តែ farewell កន្លែងនេះបើប្រែថាលាគ្នាណាមិនមែនជា party ទេ mooner កន្លែងនេះ mooner moon បើប្រែថាកាន់ទុកកាន់ទុកណាដល់ពេល mooner គឺអ្នកកាន់ទុកឬក៏អ្នកដែលកាន់ទុកក្រៀមក្រំដូចជាអ្នកដែលការទុកក្រៀមក្រំចំពោះការបាត់បង់លោកបណ្ឌិតម៉ូលីវ៉ាន់ហ្នឹងគឺគាត់ទាំងនេះហ្នឹងកាន់ទុកអញ្ចឹងគាត់ការទុកក្រៀមក្រំអញ្ចឹងគេហៅថា mooner bid farewell bid farewell ហ្នឹងបកប្រែថា to say goodbye មានថាទៅលាគាត់ជាចុងក្រោយអូខេ bid farewell ពាក្យជាប់ជាមួយគ្នាហ្នឹងបកប្រែថា to say goodbye ទៅនិយាយលាឬក៏ទៅលាគ្នាprominent នឹង adjective prominent ជា adjective បើប្រែថាចំណានឬក៏ល្បីល្បាញឬក៏លេចធ្លោឬក៏ពិសេសអស្ចារ្យអញ្ចឹងទៅគេហៅថា prominent ពាក្យ release បើប្រែថាដោះលែងឬក៏បញ្ចេញប៉ុន្តែនៅក្នុងអត្ថន័យនេះបើប្រែថាបាចអញ្ចឹងណាបាចពួកបាចអតិធិតទៅក្នុងទឹកទន្លេអីចឹងទៅឬក៏ទឹកគូនៅចិត្តកោវត្តអញ្ចឹងទៅគេ release ash បើប្រែថាផេះនិយាយទូទៅមានអត្ថន័យធម្មតាបើប្រែថាផេះប៉ុន្តែក្នុងអត្ថន័យនេះបើនិយាយថាផេះនៃផេះអតិធិតណាពេលដែលយើងដុតសពហើយគេហៅថាយើងខ្មែរយើងពាក្យតាមផ្លូវការថាឬក៏ផ្លូវតាមឲ្យបានល្អគឺថាប្រើពាក្យថាបូជាហ្នឹងគឺតបូជាឲ្យយើងមានរើសបាននៅអតិធិតមួយចំនួនអញ្ចឹងអាសំណក់សំណល់ដែលសល់នៅក្នុងធាតហ្នឹងគេរើសយកទៅដាក់ក្នុងកោដអញ្ចឹងតែអាសំណល់ដែលសល់ជាមួយនឹងខ្យូងឬអីគេហៅថាផេះអតិធិតហ្នឹងអញ្ចឹងអាហ្នឹងភាគច្រើនគេយកទៅបាចក្នុងទឹកទន្លេទឹកសមុទ្រឬក៏យកទៅដាក់ក្នុងកន្លែងណាដើម្បីឲ្យមានតាមជំប្របីតាមជំនឿអីផ្សេងៗដែលគេធ្លាប់នៅខ្លងមកណា Dawn បកប្រែជានាមបកប្រែថាពេលថ្ងៃទៅនឹងរះពេលថ្ងៃទៅនឹងរះគេហៅ Dawn ណាចូលមុនពេលថ្ងៃរះគេថា Before Dawn ដូចក្នុងនេះគេហៅ Before Dawn មុនពេលថ្ងៃរះ Lay នឹងបកមានឯច្រើនប៉ុន្តែនៅក្នុងអត្ថន័យនេះបកប្រែថាដាក់ឬក៏រៀបទុក Lay បើសិនជានិយាយពីមន់វិញថាពងបើសិនជានិយាយអេវ៉ាន់វិញថាផ្អែកឬក៏ផ្ដួលឲ្យតាមស្រួលវាដើម្បីឲ្យកុំឲ្យវាខូចបែកបាក់អញ្ចឹងណាគេហៅ Lay Stupa បបប្រែថាចាត់ដី Send off បបប្រែថាការជូនដំណើរជានាមកន្លែងនេះមានជានាមណាការជូនដំណើរ Artistry បបប្រែថាទេពកោសលខាងសិល្បៈទេពកោសលឬក៏ជំនាញខាងសិល្បៈ
modernist modernist ជានាមណាបើប្រែថាដែលទំនើបហើយអាទំនើបលក្ខណៈបង្ហាញអំពីគំនិតទាន់សម័យណាគេហៅ modernist ដែលទំនើបហើយបង្ហាញអំពីគំនិតទាន់សម័យនៅក្នុងអាសាច់រឿងនឹងទៀតណាអូខេអញ្ចឹងយើងបកប្រែហើយឥឡូវយើងចាប់ផ្ដើមមើលប្រយោគទី1 Mollivan receive a final farewell អញ្ចឹងមុននឹងចាប់ផ្ដើមបកប្រែយើងមើលថាតើមួយណាជាប្រធានអញ្ចឹងប្រធានក្នុងប្រយោគទី1ហ្នឹងគឺ Mollivan គេអាសັບគឺ receive ហើយនឹងកម្មបត្តិគឺ final farewell អញ្ចឹងយើងបកប្រែទាំងអស់គ្នាអញ្ចឹង Mollivan យើងបកប្រែតែឈ្មោះគាត់ Mollivan receive ទទួលនៅ final farewell កាលាជាចុងក្រោយណា farewell របស់កាលាគ្នាគឺកាលាជាចុងក្រោយអញ្ចឹងលោកបណ្ឌិតព្រឹទ្ធាចារ្យ Mollivan ទទួល receive កាលាជាចុងក្រោយឥឡូវយើងចូលប្រយោគទី2អញ្ចឹងប្រធាននៃប្រយោគទី2គឺ Mourner បើប្រែថាណាអ្នកកាន់ទុកឬក៏អ្នកដែលកាន់ទុកក្រៀមក្រំអញ្ចឹងកិច្ចអាសាប់គឺ Beat ហើយខាងក្រោយជាកម្មបត្តិណា Cambodia Most Prominent Modern Architect យើងចាប់ផ្ដើមអាននិងបកប្រែជាមួយគ្នា Mourners yesterday bid farewell to Cambodian most prominent modern architect Wan Mollivan Mourner នឹងបកប្រែថាអ្នកកាន់ទុកឬក៏អ្នកកាត់ទុកក្រៀមក្រំឬក៏អ្នកដែលចូលរួមកាន់ទុកកាលពីម្សិលមិញ yesterday បាទគេប៉ះផ្សេង bid farewell បានទៅលាជាចុងក្រោយណា bid farewell to most of Cambodia most prominent modern architect លាចុងក្រោយលាជាចុងក្រោយចំពោះណា to ចំពោះស្ថាបត្យករដល់ទំនើបដែលលេចធ្លោបំផុតរបស់កម្ពុជាយើងបកប្រែស្ថាបត្យករដល់ទំនើបដែលលេចធ្លោជាងគេបំផុតនៅកម្ពុជាឬក៏យើងបកប្រែថាមួយទៀតបើថាល្បីល្បាញក៏បានដែរកន្លែង prominent កន្លែងហ្នឹងណាប៉ុន្តែខ្ញុំបកប្រែលេចធ្លោចុះ Wan Mollivan ដែលមានឈ្មោះគឺលោក Wan Mollivan ឬក៏លោកបណ្ឌិត Wan Mollivanreleasing some of his ash into the water អញ្ចឹងមានន័យថា releasing ខ្លះនេះមានន័យថាដោយការបាច់ some of his ash បើប្រែថាផេះអតិធិធមួយចំនួនអូខេ some of his ash ផេះអតិធិធរបស់គាត់មួយចំនួន into the water water មានអេសណាទៅក្នុងទឹកអញ្ចឹងក្នុងទឹកនឹងជាច្រើនកន្លែងណាកាលណាគេ say water មានអេសក្នុងទឹកជាច្រើនកន្លែង to the east of Angkor Wat before dawn ទៅផ្នែកខាងកើតនៃ Angkor Wat នៃប្រាសាទ Angkor Wat before dawn dawn នឹងបកប្រែថាពេលថ្ងៃទៅព្រះណាមុនពេលថ្ងៃរះណា before dawn មុនពេលថ្ងៃរះ and laying some to rest at the stupa អញ្ចឹងຕົកអញ្ចឹងដោយហើយຕົកឬក៏រៀបចំមួយចំនួនទៅຕົកនៅក្នុងដោយដាក់មួយចំនួនຕົករៀបចំនៅក្នុងស្ទូផានៅក្នុងចេតីថាមួយចំនួនទៀតយកទៅដាក់នៅក្នុងចេតី of his own design of his own design បើប្រែថាអញ្ចឹងដោយដាក់នៅចេតីដែលគាត់បានរចនាឬក៏គូប្លង់ដោយខ្លួនគាត់ផ្ទាល់his own design មានថារចនាការដោយការរចនាឬដោយការគូប្លង់ដោយខ្លួនគាត់ផ្ទាល់ in what ព្រះអិនកៅសីនៅក្នុងវត្តព្រះអិនកៅសីអូខេអានឹងប្រយោគមួយហើយយើងចប់ប្រយោគមួយយើងចូលប្រយោគមួយទៀត it was fitting send off it was a fitting send offfitting send off នឹងបបប្រែថា send off បបប្រែថាការជូនដំណើរ fitting បបប្រែថាដល់សំរុំឬក៏សំស្របវាគឺជាការ it was វាគឺជាការជូនដំណើរដល់សំស្របមួយឬក៏ដល់សំរុំមួយ for the man who achieved renown and Korean artistry with modernist design អញ្ចឹងវាជាការអូខេវាគឺជាការជូនដំណើរដល់នេះការជូនដំណើរដល់សំស្របមួយសម្រាប់បុរសដែល
សម្រាប់បរោះដែលសម្រេចនៅទេពកសលខាងសិល្បៈសម័យអង្គរដ៏ល្បីល្បាញអូខេ with modern design with modern design នឹងបើប្រែថារួមនឹងការច្នៃប្រឌិតឬក៏ការរចនាបែបទំនើបឬក៏ដែលបង្ហាញអំពីគំនិតទាន់សម័យណាមានន័យថាការ design ឬការរចនាដែលទំនើបហើយបង្ហាញអំពីគំនិតទាន់សម័យ ever since with the natural flow of air and water ever នឹងបើថាដែលមិនធ្លាប់មានណាក្នុងករណីនេះបើថាដែលមិនធ្លាប់មាន in synchronize នឹងមកពាក្យ synchronize នឹងមានន័យថាធ្វើឲ្យអ្វីមួយវាដំណើរការក្នុងពេលដំណាលគ្នាហើយក្នុងពេលម្ដងហើយម្ដងទៀតណា synchronize តាមពេលវេលា with the natural flow of air and water ដោយកន្លែងហ្នឹង in synchronize with the natural flow of air and water មានន័យថាក្នុងការធ្វើឲ្យដំណើរការជាមួយគ្នានៅទឹកធម្មជាតិខ្យល់ឲ្យខ្យល់ណាខ្យល់ធម្មជាតិអូខេ the natural flow of air មានន័យថាចលនាខ្យល់ធម្មជាតិនឹងទឹកមានន័យថាគាត់ធ្វើឲ្យចលនាខ្យល់ហើយនឹងទឹកនឹងទឹកធម្មជាតិខ្យល់នឹងទឹកធម្មជាតិនឹងវាដំណើរការជាមួយគ្នាធ្វើឲ្យអង្គនេះធ្លាប់ឮថាអាគីរបស់គាត់ដែលគាត់សាងសង់ឬក៏សាលមហោស្រពអីផ្សេងៗហ្នឹងអាហ្នឹងវាជួយយើងចូលទៅធ្វើទៅនៅក្នុងហ្នឹងគេអត់ដាក់ម៉ាស៊ីនជាក់ទេអញ្ចឹងវាតិចតែម្ដងដូចជាមានសាលសិល្បៈឬក៏សាលមហោស្រពនៅបាត់ដំបងដែលខ្ញុំបានទៅស្ដាប់ការបញ្យលពីគេគឺថាផ្ទះសាលហ្នឹងគឺមិនចាប់បាច់ដាក់ម៉ាស៊ីនជាក់ទេគឺវាតិចតែម្ដងនៅពេលដែលគេសម្ដែងមិនចាប់បាច់ដាក់ម៉ាស៊ីនជាក់ទេโอเคចឹងអរគុណអ្នកនរគ្នាចំពោះការតាមដានហើយចឹងចប់ប៉ុណ្ណេះសម្រាប់ topic នេះហើយខ្ញុំប្រហែលជាបកប្រែមួយពីរទៀតតកតងទៅនឹងរឿងបណ្ឌិតវ៉ាន់មូលីវ៉ាន់ព្រោះអីជារឿងមួយដែលគួរ